ប្រូមកធាយឯប្រូនេះទីខំជើងអានចាស់ខំទេអូអាធីមុនណាអាហ្នឹងអាមុនអួដាក់ធំបាត់អាវ៉ាវិញធាយឯដាក់វាមួយទៀតធំធំនេះប្រូស្ត្រីឯដៅអាធំដៅដៅអូមអូមពីបែកចាប់ចូលទឹករិចរិចចែងអានេះមកពីកាលអត់ត្រាប់ទេអានេះដឹងក្លិនបានមីលៀងឡើងឆ្លាក់ងល់លឺមាត់វាមកហើយវារើពីដែរចាំមកដូចជ្រូកអាចអាជ្រូកជ្រូកមីហើយហេឡើងលឿននេះស្នុកបាយក្បាលដូចទួងយារីចង់ខំដៃអញវៃឡាយវីដេអូល្អមើលអ្នកឡាយម្ដងឡាយឡាយតាម Facebook ផុតទៀត